បាទសួស្តីបងប្អូនថ្នាក់ទី12ទាំងអស់គ្នាឥឡូវយើងវិលមកជួបគ្នាជាថ្មីម្ដងទៀតសម្រាប់មេរៀនទី4នៅក្នុងជំពូកទី2របស់យើងណាចំពោះមុខវិជ្ជាសេដ្ឋកិច្ចថ្នាក់ទី12ហើយនៅក្នុងវីដេអូនេះផងដែរគឺយើងឈានចូលដល់មេរៀនទី4ដែលនិយាយអំពីទំនាក់ទំនងគោលនយោបាយសេដ្ឋកិច្ចមេរៀននេះគឺស្ថិតនៅក្នុងជំពូកទី2ដែលនិយាយអំពីធនាគារនិងហិរញ្ញវត្ថុហើយមេរៀននេះផងដែរក៏ជាមេរៀនចុងក្រោយសម្រាប់ជំពូកទី2ណាដែលជំពូកទី2របស់យើងគឺមានទាំងអស់គឺមាន4មេរៀនឥឡូវយើងបានចប់3មេរៀនហើយកាលពីសប្តាហ៍មុនឥឡូវវីដេអូនេះយើងបញ្ចប់មេរៀនចុងក្រោយសម្រាប់ជំពូកទី2មុននឹងយើងឈានចូលទៅដល់ជំពូកទី3នៅសប្តាហ៍ក្រោយជាបន្តទៀតណាបាទអញ្ចឹងនៅក្នុងមេរៀនទី4របស់យើងនេះមុននឹងឈានចូលដល់មេរៀនរបស់យើងគឺសូមរំលឹកនៅមេរៀនចាស់របស់យើងតិចណាបាទអញ្ចឹងនៅមេរៀនចាស់របស់យើងសួរថាតើគោលបំណងនៃគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចមានអ្វីខ្លះណាបាទអញ្ចឹងយើងបានរៀនហើយឯងកាលពីមេរៀនទី3អញ្ចឹងកន្លែងនេះគឺរំលឹកឡើងវិញតិចណាមុននឹងយើងឈានចូលទៅដល់មេរៀនថ្មីរបស់យើងណាអញ្ចឹងនៅក្នុងគោលបំណងនៃគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចរបស់យើងគឺមានដូចខាងក្រោមណាដែលទី1គឺកាត់បន្ថយអត្រានិកម្មភាពឲ្យនៅកម្រិតទាបណាហើយទី2នោះគឺរក្សាអត្រាអតិផរណាឲ្យនៅនឹងគឺក្រោម 10% ណាបាទអញ្ចឹងកន្លែងនេះអតិផរណាគឺមានន័យថាការឡើងថ្លៃទូទៅនៃទំនិញនិងសេវាកម្មនៅលើទីផ្សារហើយនិកម្មភាពនេះគឺមានន័យថាភាពគ្មានការងារធ្វើណាហើយគោលបំណងទី3នោះគឺកាត់បន្ថយអតលយភាពជញ្ជីងទូទាត់ឲ្យនៅកម្រិតទាបណាអញ្ចឹងជញ្ជីងទូទាត់នេះគឺគេចង់សំដៅទៅលើការទូទាត់ជាលក្ខណៈអន្តរជាតិណាបាទហើយទី4គឺគ្រប់គ្រងអត្រាប្តូរប្រាក់បរទេសឲ្យមានលក្ខណៈប្រកួតប្រជែងហើយទី5គឺកាត់បន្ថយការអន្តរាគមន៍របស់រដ្ឋនៅក្នុងទីផ្សារអញ្ចឹងនេះសិតតែជាគោលបំណងនៃគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចណាហើយបន្តមកទៀតគឺកាត់បន្ថយភាពក្រីក្របាទបង្កើនទុនបំរុងស្មើទៅនឹង3ដងនៃការនាំចេញហើយចុងក្រោយនោះគឺសម្រាប់ឲ្យបានកំណើនសេដ្ឋកិច្ចខ្ពស់ប្រកបដោយចីរភាពណាបាទអញ្ចឹងចំណុចទាំងអស់នេះគឺសិតតែជាគោលបំណងនៃគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចដែលយើងបានរៀនកាលពីសប្តាហ៍មុនសម្រាប់មេរៀនទី3ណាបាទហើយនៅក្នុងមេរៀនទី4របស់យើងនេះនិយាយអំពីទំនាក់ទំនងគោលនយោបាយសេដ្ឋកិច្ចណាដែលក្នុងមេរៀនរបស់យើងគឺមានបាទគឺមានចំណុចឬក៏យើងហៅថាមាតិកានៃមេរៀនរបស់យើងហ្នឹងគឺមាន3ចំណុចសំខាន់សំខាន់ធំធំដែលយើងនឹងធ្វើការរៀនសម្រាប់នៅមេរៀនទី3មេរៀនទី4របស់យើងនេះណាបាទដែលទី1គឺយើងនឹងលើកឡើងតកតងជាមួយនឹងនិយមន័យណានៃគោលនយោបាយសេដ្ឋកិច្ចហើយនឹងទី2នោះគឺនិយាយអំពីទំនាក់ទំនងគោលនយោបាយសេដ្ឋកិច្ចណាហើយមាតិកាទី3ចុងក្រោយនៃមេរៀនរបស់យើងគឺកំណែទម្រង់និងការអភិវឌ្ឍសេដ្ឋកិច្ចណាបាទអញ្ចឹងមាតិកា3នេះយើងត្រូវរៀននៅក្នុងមេរៀនទី4របស់យើងនេះហើយលោកនឹងបញ្ចប់នៅក្នុងវីដេអូនេះតែម្ដងសម្រាប់3ចំណុចរបស់យើងនៅក្នុងមេរៀនទី4នេះណាបាទហើយនៅក្នុងនេះផងដែរក៏ខ្ញុំបានកំណត់នៅវត្ថុបំណងមេរៀនរបស់យើងគឺមាន3ដែរទី1បន្ទាប់ពីចប់នៅមេរៀននេះទៅគឺបងប្អូនអាចបង្ហាញពីនិយមន័យនៃគោលនយោបាយសេដ្ឋកិច្ចណាអញ្ចឹងបងប្អូនអាចស្គាល់និយមន័យហើយអាចបង្ហាញនៅនិយមន័យហ្នឹងតើគោលនយោបាយសេដ្ឋកិច្ចហ្នឹងគឺមានន័យបែបម៉េចណាបាទហើយទី2គឺបងៗអាចពន្យល់ពីសារៈសំខាន់នៃទំនាក់ទំនងគោលនយោបាយសេដ្ឋកិច្ចណាហើយចំណុចទី3ចុងក្រោយគឺបងប្អូនអាចរៀបរាប់ពីចំណុចដែលពាក់ព័ន្ធទៅនឹងកំណែទម្រង់និងការអភិវឌ្ឍសេដ្ឋកិច្ចណាអញ្ចឹងដើម្បីធ្វើកំណែទម្រង់និងការអភិវឌ្ឍសេដ្ឋកិច្ចហ្នឹងតើគេត្រូវធ្វើបែបម៉េចណាបាទអញ្ចឹងនេះគឺជាវត្ថុបំណងបាទទាំង3នៅក្នុងមេរៀនទី4របស់យើងហើយលោកគ្រូក៏មានពន្យល់ពាក្យ2ដែរសម្រាប់ឲ្យយើងស្វែងយល់ជាមុននៅអត្តន័យរបស់វាមុននឹងយើងឈានចូលទៅដល់ខ្លឹមសារនៃមេរៀនរបស់យើងណា
បាទអញ្ចឹងពន្យល់ពាក្យទី1គឺពាក់ព័ន្ធជាមួយនឹងពាក្យថាអត្រាបដូរប្រាក់ណាអញ្ចឹងយើងតែងតែឃើញនៅលើទីផ្សារបាទនៅលើកន្លែងបាទលក់មាសបាទនៅលើកន្លែងបដូរប្រាក់អីផ្សេងផ្សេងគេដាក់អត្រាបដូរប្រាក់បាទអញ្ចឹងគេដាក់ថា1ដុល្លារស្មើទៅនឹង4000រៀលប៉ុន្តែយើងអត់ទាន់ដឹងថាអត្រាបដូរប្រាក់នេះមានន័យបែបម៉េចទេណាបាទអញ្ចឹងពាក្យថាអត្រាបដូរប្រាក់គឺអត្ថន័យរបស់វាបានន័យថាតម្លៃក្នុងមួយឯកតានៃរូបិយវត្ថុក្នុងស្រុកគិតជារូបិយប័ណ្ណបរទេសអញ្ចឹងបានន័យថាក្នុងមួយឯកតារូបិយវត្ថុឧទាហរណ៍ថាមួយឯកតានៃប្រាក់រៀលរបស់យើងបានន័យថាមួយរៀលស្មើនឹងប្រមាណឯកតានៃរូបិយប័ណ្ណបរទេសណាឧទាហរណ៍ថាមួយរៀលស្មើនឹងប្រមាណដុល្លារបាទមួយរៀលស្មើនឹងមួយរៀលរបស់យើងនឹងស្មើមួយរៀលនេះគឺមួយរៀលខ្មែរណាមិនមែនមួយរៀលដុល្លារទេណាគឺលុយខ្មែររបស់យើងគឺខ្នាតរបស់វាគឺគិតជាប្រាក់រៀលណាគិតជារៀលឬក៏យើងក៏សេកាត់ថា KHR ណា KHR ណាឬក៏ពេលខ្លះទៅយើងតែងតែហៅលុយដុល្លារថាមួយរៀលមួយរៀលប៉ុន្តែតាមពិតលុយដុល្លារហ្នឹងគេហៅមួយដុល្លារទេណាមួយរៀលមួយរៀលហ្នឹងគឺលុយខ្មែររបស់យើងទេណាបាទអញ្ចឹងឧទាហរណ៍ថាមួយរៀលស្មើទៅនឹងប្រមាណលុយដុល្លារអញ្ចឹងទៅបើយើងគិតជាដុល្លារប្រកបជាវាចេញ 0.00 ប្រមាណដុល្លារអញ្ចឹងទៅណាគិតជាលុយដងបាទគិតជាលុយបាតគិតជាលុយយ៉េអញ្ចឹងទៅណាប៉ុន្តែនៅលើទីផ្សាររបស់យើងដើម្បីគេនិយាយគេសរសេរឲ្យយើងងាយស្រួលគេដាក់អត្រាបដូរប្រាក់បាទទៅជា1ដុល្លារស្មើទៅនឹង4000រៀលវិញណាប៉ុន្តែតាមពិតយើងត្រូវដាក់1រៀលស្មើទៅនឹងប្រមាណដុល្លារវិញណាទើបយើងហៅថាអត្រាបដូរប្រាក់ដែលគេកំណត់ជាលក្ខណៈបាទទទួលស្គាល់ជាលក្ខណៈអន្តរជាតិនឹងពាក្យថាអត្រាបដូរប្រាក់គឺយើងគិតតម្លៃក្នុងមួយឯកតានៃរូបិយវត្ថុក្នុងស្រុកណាអញ្ចឹងបើយើងគិតអត្រាបដូរប្រាក់នៅក្នុងស្រុកខ្មែរយើងមួយឯកតានៃរូបិយវត្ថុរបស់យើងនឹងប្រាក់រៀលនឹងស្មើនឹងប្រមាណឯកតានៃរូបិយប័ណ្ណបរទេសណាបាទអញ្ចឹងកន្លែងនេះគឺជាអត្ថន័យនៃអត្រាបដូរប្រាក់ណាហើយពាក្យទី2ពាក្យថានិយត្តកម្មណាអញ្ចឹងពាក្យនិយត្តកម្មនេះយើងធ្លាប់ជួបច្រើនមិនតែពេលខ្លះយើងអត់ដឹងថានិយត្តកម្មនឹងមានន័យបែបម៉េចឧទាហរណ៍ថាគេធ្វើនិយត្តកម្មច្បាប់បាទគេធ្វើនិយត្តកម្មអីផ្សេងអញ្ចឹងពាក្យថានិយត្តកម្មនឹងគឺអត្ថន័យរបស់វាបានន័យថាការកែប្រែឬក៏កែតម្រូវណាអញ្ចឹងគឺក្នុងភាសាបច្ចេកទេសគេប្រើពាក្យថានិយត្តកម្មណាបាទអញ្ចឹងនៅក្នុងពន្យល់ពាក្យរបស់យើងខ្ញុំលើកឡើងតែពីរពាក្យនឹងទេសម្រាប់ឲ្យបងប្អូនស្វែងយល់ហើយបើសិនជាមានពាក្យណាដែលបងប្អូនអត់យល់អាចខមមិនសួរបន្ថែមបានតទៀតណានៅក្នុងមេរៀនទី4របស់យើងនេះណាបាទអញ្ចឹងឥឡូវយើងឈានចូលទៅដល់ខ្លឹមសារនៃមេរៀនរបស់យើងចូលដល់ចំណុចទី1គឺតកតងជាមួយនឹងនិយមន័យណាបាទអញ្ចឹងនិយមន័យកន្លែងនេះគឺតកតងជាមួយនឹងគោលនយោបាយសេដ្ឋកិច្ចណាបាទអញ្ចឹងគោលនយោបាយសេដ្ឋកិច្ចនេះគឺថាគឺសំដៅទៅលើទង្វើឬសកម្មភាពទាំងឡាយរបស់រដ្ឋាភិបាលដែលបានប្រព្រឹត្តនៅក្នុងវិស័យសេដ្ឋកិច្ចណាបាទអញ្ចឹងទង្វើក៏ការដាក់ចេញនៅសកម្មភាពដាក់ចេញនៅគោលនយោបាយផ្សេងផ្សេងរបស់រដ្ឋាភិបាលនៅក្នុងវិស័យសេដ្ឋកិច្ចហ្នឹងគេហៅថាចំណុចទាំងអស់ហ្នឹងឯងដែលគេហៅថាគោលនយោបាយសេដ្ឋកិច្ចណាឧទាហរណ៍ថាដាក់ចេញនូវគោលនយោបាយសារពើពន្ធបាទគោលនយោបាយសកម្មភាពអីផ្សេងផ្សេងបាទគោលនយោបាយរូបិយវត្ថុបាទអញ្ចឹងទាំងអស់ហ្នឹងគេហៅថាជាគោលនយោបាយសេដ្ឋកិច្ចដែលសំដៅទៅលើទង្វើឬក៏សកម្មភាពទាំងឡាយរបស់រដ្ឋាភិបាលដែលប្រព្រឹត្តនៅក្នុងវិស័យសេដ្ឋកិច្ចណាបាទហើយនៅក្នុងនេះផងដែរគឺគោលនយោបាយសេដ្ឋកិច្ចនឹងគឺគ្របដណ្ដប់ទៅលើប្រព័ន្ធទាំងឡាយដែលកំណត់អត្រាបដូរប្រាក់ថវិការដ្ឋបាលក៏ដូចជាទីផ្សារការងារបាទកម្មសិទ្ធិនិងវិស័យដទៃទៀតជាច្រើននៃការធ្វើអន្តរាគមន៍របស់រដ្ឋនៅក្នុងវិស័យសេដ្ឋកិច្ចណាបាទអញ្ចឹងនេះគឺជាអត្ថន័យនៃគោលនយោបាយសេដ្ឋកិច្ចអញ្ចឹងយើងត្រូវចាំថាគោលនយោបាយសេដ្ឋកិច្ចគឺគេចង់សំដៅទៅលើទង្វើឬក៏សកម្មភាពទាំងឡាយរបស់រដ្ឋាភិបាលដែលដាក់ចេញឬក៏ដែលប្រព្រឹត្តទៅនៅក្នុងវិស័យសេដ្ឋកិច្ចបាទហើយនៅក្នុងនោះនេះគឺគេដាក់ឲ្យថាមានគោលនយោបាយពាក់ព័ន្ធជាមួយនឹងអត្រាបដូរប្រាក់បាទថវិការដ្ឋបាទគោលនយោបាយតាក់ទងជាមួយនឹងទីផ្សារការងារបាទឬក៏ការអន្តរាគមន៍ផ្សេងៗរបស់រដ្ឋទៅក្នុងវិស័យសេដ្ឋកិច្ចណាបាទអញ្ចឹងនេះគឺជាចំណុចទី1ខ្ញុំសង្ខេបដោយខ្លីប៉ុណ្ណឹងដើម្បីឲ្យបងប្អូនងាយស្រួលយល់ហើយនៅក្នុងសៀវភៅរបស់យើងគឺគេសរសេរពន្យល់ច្រើនណាអញ្ចឹងបងប្អូនអាចអានបន្ថែមនៅក្នុងសៀវភៅហើយបើមានចម្ងល់អីអាចខមមិនសួរបន្ថែមបានណាបាទអញ្ចឹងឥឡូវយើងចូលទៅដល់ចំណុចទី2គឺតកតងជាមួយនឹងទំនាក់ទំនងគោលនយោបាយសេដ្ឋកិច្ច
បាទអញ្ចឹងនៅក្នុងទំនាក់ទំនងគោលនយោបាយសេដ្ឋកិច្ចនេះគឺខ្ញុំលើកឡើងតែមួយចំណុចទេគឺចំណុចដែលជាសារៈសំខាន់នៃទំនាក់ទំនងគោលនយោបាយសេដ្ឋកិច្ចអញ្ចឹងកន្លែងនេះគេថាបានជាត្រូវមានទំនាក់ទំនងគោលនយោបាយសេដ្ឋកិច្ចហ្នឹងព្រោះវាមានត្រូវមានចំណុចខាងក្រោមដែលគេត្រូវការវាណាទី1គឺដើម្បីឲ្យគេដើម្បីផ្ដល់ហេរញ្ញប្បទានសម្រាប់ទ្រទ្រង់អនុភាពសារពើពន្ធអញ្ចឹងកន្លែងនេះបើសិនជាប្រទេសមួយបើមានអនុភាពសារពើពន្ធបានថាចំណូលដែលប្រមូលបានពីពុនមកហ្នឹងគឺយើងទប់ទល់ជាមួយនឹងចំណាយអត់គ្រាន់អញ្ចឹងពេលហ្នឹងគឺកើតមាននៅអនុភាពសារពើពុនឯងអញ្ចឹងនៅពេលដែលមានអនុភាពសារពើពុនបែបហ្នឹងគឺត្រូវមានទំនាក់ទំនងបាទរវាងគោលនយោបាយសេដ្ឋកិច្ចបាទពាក់ព័ន្ធជាមួយនឹងគោលនយោបាយសារពើពុនបាទគោលនយោបាយផ្សេងៗដែលដាក់ទៅដើម្បីឲ្យគេដើម្បីផ្ដល់ហិរញ្ញប្បទានទ្រទ្រង់អញ្ចឹងពាក្យថាហិរញ្ញប្បទាននេះគឺផ្ដល់ជំនួយឬក៏កម្ចីផ្សេងៗបាទឬក៏ទំនាក់ទំនងផ្សេងៗហ្នឹងដើម្បីទ្រទ្រង់ឬក៏ដើម្បីធ្វើឲ្យអនុភាពសារពើពុនហ្នឹងវាលែងមានអនុភាពឡើងវិញណាបាទហើយទី2គឺបានជាយើងត្រូវមានបាទទំនាក់ទំនងគោលនយោបាយសេដ្ឋកិច្ចហ្នឹងគឺដើម្បីរៀបចំបាទប្រព័ន្ធតាក់ទងជាមួយនឹងអត្រាប្តូរប្រាក់បាទឲ្យមានឥទ្ធិពលលើប្រសិទ្ធភាពនៃគោលនយោបាយសារពើពន្ធនិងគោលនយោបាយរូបិយវត្ថុណាបាទអញ្ចឹងអត្រាប្តូរប្រាក់នេះសំខាន់គឺជាឧបករណ៍មួយដែលរដ្ឋាភិបាលតែងតែប្រើប្រាស់ណាដើម្បីឲ្យមានឥទ្ធិពលទៅលើគោលនយោបាយរូបិយវត្ថុអញ្ចឹងនៅក្នុងគោលនយោបាយរូបិយវត្ថុនេះគឺគេលើកឡើងដូចជាពាក់ព័ន្ធជាមួយនឹងចំណុចបាទគោលនយោបាយនេះគឺពាក់ព័ន្ធជាមួយនឹងអត្រាប្តូរប្រាក់បាទនិងអត្រាការប្រាក់ដែលជាចំណុចសំខាន់ណាគឺពាក់ព័ន្ធជាមួយនឹងគោលនយោបាយរូបិយវត្ថុនឹងណាបាទហើយជាបន្តចំណុចចុងក្រោយដែលយើងត្រូវតែមានទំនាក់ទំនងនៃគោលនយោបាយសេដ្ឋកិច្ចនេះគឺដើម្បីទ្រទ្រង់គ្នាទៅវិញទៅមកណារវាងកំណែទម្រង់គោលនយោបាយពាណិជ្ជកម្មគោលនយោបាយសារពើពន្ធនិងគោលនយោបាយរូបិយវត្ថុបាទអញ្ចឹងទាំង3ចំណុចនេះហើយដែលជាចំណុចចាំបាច់ដែលយើងត្រូវមានទំនាក់ទំនងរវាងគោលនយោបាយសេដ្ឋកិច្ចណាបាទអញ្ចឹងចំណុចនេះក៏ខ្ញុំសង្ខេបចេញពីសៀវភៅរបស់យើងដែរសៀវភៅយើងគេសរសេរច្រើនរហូតដល់2 3ទំព័រណាជឹងបងប្អូនអាចអានដោយខ្លួនឯងសម្រាយនៅក្នុងនឹងទៅគេបញ្យលយើងច្រើនជាងនឹងថែមទៀតណាអញ្ចឹងខ្ញុំសង្ខេបតែខ្លីដើម្បីឲ្យយើងងាយស្រួលយល់ណាប៉ុន្តែបើយើងចង់ឲ្យក្បោះក្បាយជាងនឹងយើងអាចទៅអានសៀវភៅបន្ថែមហើយបើមានចម្ងល់អាចខមមិនមកសួរខ្ញុំបន្ថែមទៀតណាបាទអញ្ចឹងឥឡូវយើងចូលទៅដល់ចំណុចទី3ណាដែលជាចំណុចបញ្ចប់នៅក្នុងមេរៀនទី4របស់យើងគឺនិយាយអំពីកំណែទម្រង់និងការអភិវឌ្ឍសេដ្ឋកិច្ចណាបាទអញ្ចឹងនៅក្នុងកំណែទម្រង់និងការអភិវឌ្ឍសេដ្ឋកិច្ចនេះក៏ខ្ញុំលើកតែមួយចំណុចដែរប៉ុន្តែមួយចំណុចនេះយើងត្រូវជជែកគ្នាច្រើនណាបាទអញ្ចឹងគឺកន្លែងនេះគេថាដើម្បីធ្វើកំណែទម្រង់និងអភិវឌ្ឍសេដ្ឋកិច្ចត្រូវអនុវត្តដូចខាងក្រោមអញ្ចឹងចំណុចទាំង5ខាងក្រោមនេះគឺជាចំណុចដែលយើងត្រូវអនុវត្តក្នុងការធ្វើកំណែទម្រង់ដើម្បីអភិវឌ្ឍសេដ្ឋកិច្ចណាបាទអញ្ចឹងទី1គឺអនុវត្តគេហៅថាបើកចំហទីផ្សារឬក៏គេហៅថាបើកចំហសេដ្ឋកិច្ចឬក៏សេដ្ឋកិច្ចបើកចំហដែលនៅក្នុងភាសាគេតែងតែប្រើពាក្យថាបាទopen economic ហ្នឹងគឺវាបកជាខ្មែរមកគេហៅថាសេដ្ឋកិច្ចចំហឬក៏សេដ្ឋកិច្ចបើកណាបាទអញ្ចឹងនៅក្នុងសេដ្ឋកិច្ចចំហឬក៏យើងហៅថាសេដ្ឋកិច្ចបើកនេះគឺជាការបើកចំហសម្រាប់ពាណិជ្ជកម្មអន្តរជាតិអញ្ចឹងបើសិនជាដើម្បីអនុវត្តនៅការកំណែទម្រង់និងអភិវឌ្ឍសេដ្ឋកិច្ចនេះជាទូទៅប្រទេសនីមួយៗគេតែងតែបើកចំហសម្រាប់បាទពាណិជ្ជកម្មអន្តរជាតិហ្នឹងដែលគេហៅថាសេដ្ឋកិច្ចបើកដែលតាក់ទាញការវិនិយោគពីបរទេសក៏ដូចជាតាក់ទាញទុនវិនិយោគដើម្បីឲ្យមកវិនិយោគនៅស្រុកយើងកាន់តែច្រើនវិនិយោគនៅក្នុងប្រទេសយើងកាន់តែច្រើនធ្វើបែបម៉េចតាក់ទាញការធ្វើពាណិជ្ជកម្មអន្តរជាតិហ្នឹងសំខាន់ជាងគេគឺតាក់ទាញទុនវិនិយោគនឹងមកតែម្ដងដើម្បីឲ្យមានក្រុមហ៊ុនច្រើនមកបើកការវិនិយោគនៅក្នុងប្រទេសយើងដើម្បីអភិវឌ្ឍពាក់ព័ន្ធជាមួយនឹងទីផ្សារការងារក៏ដូចជាធ្វើឲ្យផលិតផលក្នុងស្រុកសរុបរបស់យើងនឹងមានការកើនឡើងបាទអញ្ចឹងបើសិនជាគេនិយាយថាបាទសេដ្ឋកិច្ចបើកឬក៏សេដ្ឋកិច្ចចំហកន្លែងហ្នឹងគឺបានន័យថាបើកចំហឲ្យមានការធ្វើពាណិជ្ជកម្មអន្តរជាតិប៉ុន្តែបើគេនិយាយពីសេដ្ឋកិច្ចបិទវិញបានន័យថាសេដ្ឋកិច្ចនៅក្នុងប្រទេសហ្នឹងគឺអត់តាក់ទាញពាណិជ្ជកម្មមកពីខាងក្រៅទេបានន័យថានៅក្នុងហ្នឹងគឺអាចមានលទ្ធភាពគ្រប់គ្រាន់ដើម្បីបង្កើតការវិនិយោគដើម្បីបង្កើតទីផ្សារការងារនៅក្នុងហ្នឹងដោយខ្លួនឯងប៉ុន្តែជាទូទៅដើម្បីអភិវឌ្ឍសេដ្ឋកិច្ចគេតែងតែប្រើបាទសេដ្ឋកិច្ចបើកហ្នឹងឯងណាដើម្បីតាក់ទាញការវិនិយោគពីបរទេសមកណាបាទហើយចំណុចទី2នោះគឺពង្រឹងគោលនយោបាយសារពើពន្ធណា
បាទអញ្ចឹងគោលនយោបាយសារពើពុននេះសំខាន់ប្រទេសមួយដើម្បីអនុអភិវឌ្ឍបានពាក់ព័ន្ធជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធពាក់ព័ន្ធជាមួយនឹងកកការកសាងអីផ្សេងៗគឺរដ្ឋាភិបាលត្រូវតែប្រមូលពុនដើម្បីប្រមូលពុនមកគ្រប់គ្រាន់គឺយើងត្រូវមានគោលនយោបាយសារពើពុនច្បាស់លាស់អញ្ចឹងយើងត្រូវពង្រឹងបាទសម្ដៅទៅលើការកែលម្អប្រព័ន្ធពុនដារបាទកែលម្អរដ្ឋបាលពុនដារនិងការប្រមូលពុនឬជាការបង្កើនប្រសិទ្ធភាពប្រព័ន្ធរដ្ឋនាគារអញ្ចឹងរតនាគារពាក្យថារតនាគាររតនាគារនេះគឺជាឃ្លាំងទ្រព្យរបស់ជាតិនីមួយៗណាបាទអញ្ចឹងបើគេនិយាយពីរតនាគារជាតិអញ្ចឹងគឺជាឃ្លាំងមួយសម្រាប់ផ្ទុកនៅទ្រព្យរបស់ជាតិឬក៏ឃ្លាំងសម្រាប់ផ្ទុកនៅដែលថវិកាឬក៏ប្រភពចំណូលជាតិដែលប្រមូលបានពីពន្ធដារមកហ្នឹងបាទអញ្ចឹងគឺគេរុញទៅឃ្លាំងហ្នឹងហើយដែលគេហៅថារតនាគារជាតិហ្នឹងណាគឺជាផ្នែកមួយនៃធនាគារជាតិនៃប្រទេសមួយមួយណាបាទអញ្ចឹងរតនាគារជាតិនេះគឺដើម្បីបង្កើនប្រសិទ្ធភាពគឺរដ្ឋាភិបាលអាចដាក់ចេញនូវគោលនយោបាយផ្សេងៗដើម្បីឲ្យរតនាគារជាតិនឹងបាទគឺបង្កើននូវប្រសិទ្ធភាពការងារក៏ដូចជាធ្វើការវិភាគក៏ដូចជាប៉ាន់ស្មាននៅការបើកធ្វើឲ្យម៉េចបាទដើម្បីឲ្យបើកវិវត្តដើម្បីឲ្យចំណូលដែលប្រមូលបានចូលក្នុងឃ្លាំងទ្រព្យរបស់ជាតិនឹងដើម្បីបែងចែកទៅចំណាយវិញឲ្យបានគ្រប់គ្រាន់ឬក៏ឲ្យមានប្រសិទ្ធភាពណាក៏ដូចជាពង្រឹងវិស័យសារពើពន្ធនិងវិស័យថវិកាជាដើមអញ្ចឹងពាក្យថាថវិកានេះគឺជាគម្រោងមួយដែលរដ្ឋាភិបាលនៃប្រទេសមួយមួយគឺគ្រោងទុកណាពាក្យថាថវិកានឹងគឺជាគម្រោងដែលគេរៀបចំឡើងដើម្បីគ្រោងបាទដូចជាប្រមូលចំណូលសារពើពន្ធគ្រោងពាក់ព័ន្ធជាមួយនឹងចំណាយត្រឡប់ទៅវិញអញ្ចឹងថវិកានេះយើងគុំច្រឡំថាជាលុយណាពាក្យថវិកានេះមិនមែនជាលុយទេគឺជាគម្រោងដែលគេរៀបចំសម្រាប់ប្រើប្រាស់លុយណាតែវាមិនមែនជាលុយទេណាអញ្ចឹងឧទាហរណ៍ថាគេឲ្យយើងរៀបចំបាទគម្រោងថវិកាអីមួយយើងនិយាយជាក់ស្ដែងពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនពាក់ព័ន្ធជាមួយនឹងឯកជនចុះណាពាក្យថវិកានេះបើក្នុងនៃភាសាអង់គ្លេសគេហៅថា budget ណាបាទអញ្ចឹងនៅក្នុងនេះគឺគេមិនមែនឲ្យយើងរៀបចំលុយទេពាក្យថារៀបចំគម្រោងថវិកានេះបានន័យថាយើងរៀបចំគម្រោងដោយគ្រោងទុកមុនតាមរយៈការប្រមូលចំណូលឬតាមរយៈការចំណាយអីផ្សេងផ្សេងណាមិនមែនរៀបចំគម្រោងលុយទេណាគឺគម្រោងចំណូលចំណាយបើថវិការបស់ក្រុមហ៊ុនគេឲ្យយើងរៀបចឹងទៅបាទគ្រោងទៅកម្មវិធីអីមួយចឹងទៅបាទយើងរៀបចំគម្រោងនឹងដោយមានចំណាយមានចំណូលនៅក្នុងនឹងច្បាស់លាស់បង្ហាញឲ្យគេចឹងទៅណាបាទគម្រោងថវិកាជាតិក៏ដូចគ្នាដែរជាទូទៅប្រទេសមួយមួយគេតែងតែធ្វើគម្រោងនៃថវិកាជាតិដែលគេអនុម័តចេញមកហ្នឹងគឺដើម្បីឲ្យគេដើម្បីប្រមូលពន្ធឧទាហរណ៍ថាគេធ្វើគម្រោងប្រមូលពន្ធបានប្រមាណលាននៅក្នុងឆ្នាំ2000ប្រមាណ2000ប្រមាណហើយគេគ្រោងចាយប្រមាណទៅវិញអញ្ចឹងបែបហ្នឹងគេហៅថាគម្រោងថវិកាជាតិហើយណាបាទអញ្ចឹងកន្លែងនេះគឺចំណុចទី2ដើម្បីធ្វើកំណែទម្រង់និងអភិវឌ្ឍសេដ្ឋកិច្ចនេះគឺត្រូវពង្រឹងគោលនយោបាយសារពើពន្ធណាបាទហើយចំណុចទី3នោះគឺពង្រឹងក្បាលម៉ាស៊ីននៃកំណើនសេដ្ឋកិច្ចណាអញ្ចឹងក្បាលម៉ាស៊ីននៃកំណើនសេដ្ឋកិច្ចនេះគឺប្រទេសមួយមួយគឺគេចង់សំដៅទៅលើវិស័យឯកជនណាបើសិនជាផ្នែកឯកជននេះអត់ដើរទេប្រទេសជាតិនឹងក៏មិនសូវមានការរីកចម្រើនដែរណាអញ្ចឹងកន្លែងនេះពង្រឹងក្បាលម៉ាស៊ីននៃកំណើនសេដ្ឋកិច្ចនេះគឺចង់មានន័យថាបង្កើននៅការវិនិយោគពីផ្នែកឯកជនបាទតាមរយៈការបង្កើតនៅក្របខ័ណ្ឌលិខិតបទដ្ឋានបាទក្របខ័ណ្ឌស្ថាប័នប្រព័ន្ធបទដ្ឋានដែលមានតម្លាភាពបាទចំណេញពេលវេលានិងមានការលើកទឹកចិត្តដល់ផ្នែកឯកជនអញ្ចឹងកន្លែងនេះបើសិនជាយើងចង់បង្កើនការវិនិយោគពីផ្នែកឯកជនបាទអញ្ចឹងយើងត្រូវមានលក្ខខណ្ឌសមប្រកបទៅឲ្យពួកគាត់ដែរណាបាទដើម្បីឲ្យគេមកវិនិយោគនៅប្រទេសយើងតន្តាគេមើលលើលក្ខខណ្ឌដែរបាទលក្ខខណ្ឌយើងនឹងអាចធ្វើឲ្យគេមានផលប្រយោជន៍ចំណេញតបទៅវិញអត់អញ្ចឹងបើលក្ខខណ្ឌទាំងអស់នឹងសមស្របដែលយើងអាចទាក់ទាញនៅផ្នែកឯកជននឹងបានអញ្ចឹងគឺក្បាលម៉ាស៊ីននៃសេដ្ឋកិច្ចនឹងប្រកាសជាមានកំណើនហើយណាអញ្ចឹងប្រទេសមួយមួយគឺគេវាស់ការរីកចម្រើននឹងគឺគេវាស់តាមរយៈ GDP និង GNP ណាអញ្ចឹង GDP នឹងគឺផលិតផលក្នុងស្រុកសរុបមិនថាការវិនិយោគមកពីណាទេឲ្យតែមកផលិតនៅក្នុងប្រទេសយើងគឺកំណើនផលិតផលជាតិនឹងមានការកើនឡើងអញ្ចឹងប្រទេសយើងមានការរីកចម្រើនហើយណាមួយវិញទៀតកាលណាមានការវិនិយោគច្រើននៅផ្នែកឯកជននឹងគឺរដ្ឋាភិបាលបាទឬក៏អគ្គនាយកដ្ឋានពន្ធដារនឹងគាត់នឹងប្រមូលពន្ធបានច្រើនណាអញ្ចឹងកាលណាប្រមូលពន្ធបានច្រើនអាចអភិវឌ្ឍទៅផ្នែកផ្សេងផ្សេងបានទៀតហើយប៉ុន្តែបើផ្នែកឯកជននឹងដួលក្រុមហ៊ុនមួយដួលក្រុមហ៊ុនមួយខ្សែធនអញ្ចឹងខាតច្រើនណាបុណ្យរបស់រដ្ឋាភិបាលក៏ប្រមូលលែងបានបាទឱកាសការងាររបស់កម្មករនិយោជិតបាទរបស់
បុគ្គលិកផ្សេងផ្សេងក៏ត្រូវបាត់បង់អញ្ចឹងគឺវាប៉ះពាល់ច្រើនណាអញ្ចឹងបើនិយាយថាក្បាលម៉ាស៊ីននៃកំណើនសេដ្ឋកិច្ចសំខាន់ជាងគេគឺផ្នែកឯកជនណាដើម្បីបង្កើននៃការវិនិយោគទៅលើផ្នែកឯកជនណាបាទហើយចំណុចទី4នោះគឺពង្រឹងប្រព័ន្ធធនាគារអញ្ចឹងពាក់ព័ន្ធជាមួយនឹងពង្រឹងប្រព័ន្ធធនាគារកន្លែងនេះគឺជាទូនីតិនៃអាជ្ញាធរគ្រប់គ្រងណាគ្រប់គ្រងទៅលើប្រព័ន្ធធនាគារឬក៏ទូតពិនិត្យទៅលើប្រព័ន្ធធនាគារឬក៏យើងហៅថាអាជ្ញាធររូបិយវត្ថុហ្នឹងគឺគេចង់សម្ដៅទៅលើធនាគារកណ្ដាលឬក៏យើងហៅថាធនាគារជាតិណាតាមរយៈការកសាងច្បាប់បាទបទបញ្ជាផ្សេងផ្សេងបាទសមត្ថភាពទូតពិនិត្យនិងអធិការកិច្ចរបស់ធនាគារជាតិជាដើមណាបាទហើយចុងក្រោយដើម្បីកំណែតម្រង់និងអភិវឌ្ឍសេដ្ឋកិច្ចហ្នឹងគឺធ្វើបែបម៉េចឲ្យចរាចរដោយសេរីនៃមូលធនអញ្ចឹងចរាចរដោយសេរីនៃមូលធនកន្លែងនេះគឺមានន័យថាចង់ឲ្យធ្វើឲ្យមានជំរុញនៃការចរាចរនៃមូលធនឲ្យមានប្រសិទ្ធភាពនៃការគ្រប់គ្រងនិងសម្របសម្រួលមូលធនអញ្ចឹងមូលធនកន្លែងនេះគឺចង់សំដៅទៅលើបាទទុនសម្រាប់វិនិយោគឧទាហរណ៍ថាក្រុមហ៊ុនបាទដើម្បីគាត់វិនិយោគបានបង្គំវិនិច្ឆ័យសាខាបង្គំវិនិច្ឆ័យក្រុមហ៊ុនបាទតែគាត់ត្រូវទៅរកទុនពីណាណាបាទអញ្ចឹងយើងរៀនមេរៀនហិរញ្ញវត្ថុគឺប្រភពទុនគឺមាន2គេហៅថាប្រភពទុនផ្ទាល់និងដោយប្រយោលណាអញ្ចឹងអាផ្ទាល់ហ្នឹងតាមរយៈអីគេបាទតាមរយៈបោះផ្សាយមូលបត្របាទបោះផ្សាយមូលបត្រលក់ទៅនៅលើទីផ្សារឬក៏ប្រភពទុនផ្ទាល់តាមរយៈការចូលទុនអីផ្សេងៗមកក្នុងក្រុមហ៊ុនណាចំណែកឯប្រយោលនោះគឺយើងមិនបានទៅយកពីអ្នកដែលមានទុនផ្ទាល់ទេគឺទៅខ្ចីពីធនាគារឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបែបហ្នឹងគេហៅថាប្រយោលហើយព្រោះថាទុនទាំងអស់ហ្នឹងមិនមែនជារបស់ធនាគារទេគឺធនាគារប្រមូលពីអ្នកដែរសន្សំយកមកណាប្រមូលពីមហាជនទូទៅបាទគាត់សន្សំម្នាក់បន្តិចម្នាក់បន្តិចមកប្រភពទុនទាំងអស់ហ្នឹងមកផ្ដុំនៅធនាគារបន្ទាប់មកធនាគារបានចរាចរមូលធនទាំងអស់ហ្នឹងឲ្យទៅក្រុមហ៊ុនវិនិយោគជាបន្តទៀតណាហ្នឹងគេហៅថាបាទប្រភពទុនដោយប្រយោលណាគឺដោយផ្ទាល់គឺយើងបោះផ្សាយមូលបត្រដូចជានៅប្រទេសកម្ពុជារបស់យើងបច្ចុប្បន្ននេះគឺនៅលើទីផ្សារមូលបត្រគឺមានការរីកចម្រើនច្រើនដែរមានក្រុមហ៊ុនដូចជា6 5 6ក្រុមហ៊ុនហើយដែលចូលទៅក្នុងទីផ្សារមូលបត្រណានៅក្នុងនោះបាទធនាគារបាទអេស៊ីលីដាបច្ចុប្បន្នក៏ចូលទៅក្នុងទីផ្សារមូលបត្រដែរបាទមានរដ្ឋកោទឹកស្វ័យយ័តមានអីជាច្រើនដែរណាបាទអញ្ចឹងនៅក្នុងមេរៀនទី3របស់យើងនេះគឺមេរៀនទី4របស់យើងនេះគឺបញ្ចប់នៅត្រង់ចំណុចទី3នេះឯងដែលមានតែ3ចំណុចហ្នឹងទេសម្រាប់នៅក្នុងមេរៀនទី4របស់យើងណាហើយសម្រាប់ចំពុកទី2របស់យើងនេះគឺយើងមានតែ4មេរៀនហ្នឹងទេហើយយើងនឹងបន្តចូលដល់ចំពុកទី3វាមានរហូតដល់4មេរៀនជាបន្តទៀតណាបាទអញ្ចឹងនៅក្នុងមេរៀននេះគឺខ្ញុំបញ្ចប់តែដំណឹងហើយបើសិនជាបងប្អូនមានចម្ងល់អីអាចខមមិនសួរនៅខាងក្រោមឬក៏ឆាតមកខ្ញុំផ្ទាល់ក៏បានដែរណាបាទអញ្ចឹងនៅវីដេអូនេះសម្រាប់មេរៀនទី4គឺខ្ញុំបញ្ចប់តែដំណឹងសិនចុះណា